ក៏មិនរំលងការផងខួបផងចង់ចងក៏ហើយរាល់ថ្ងៃលុយប្រាំងខែបើកមកលំមតែចងដៃចង់ដូរផ្ទះនៅផ្ទះថ្មីពួនក្រោមដីខ្លាចគេឃើញហើយកាអើយកាថ្ងៃណាទើបគេកាអស់រឿងកាគេសោះលុយឯងអស់ពីហោប៉ៅរាប់អានគ្នាចាំបាច់ខួបកាព្រួតហៅចង់ធ្វើជាមនុស្សចិត្តខ្មៅអ្នកណាហៅអត់ទៅធ្វើហើយលុយអើយខ្ញុំស្ដាយអ្នកណាស់កំពុងតែខ្វាំងពេលនិងរបេងពីដៃណាថ្លៃទាំងណាទឹកភ្លើងស៊ីចាយរាល់ថ្ងៃចង់រត់ឲ្យផុតផែនដីស្អប់លោកីព្រោះគេហៅកាកាអើយកាអ្នកណាមិនរាប់ហីទៅលះហាមហើយអីលើអត់ចង់រាប់អានអ្នកណាសូមព្រមលិខិតឈប់ឲ្យមនុស្សលោកស្គាល់គ្នាទឹកភ្នែកស្រក់លើធៀបការតើអ្នកណាខ្លាំងដូចរូបខ្ញុំកាថ្ងៃណាទើបគេកាអស់រឿងកាគេសោះលុយឯងអស់ពីហោប៉ៅរាប់អានគ្នាចាំបាច់ធួបកាព្រួតហៅចង់ធ្វើជាមនុស្សចិត្តខ្មៅអ្នកណាហៅអត់ទៅធ្វើហើយលុយអើយខ្ញុំស្ដាយអ្នកណាស់កំពុងតែខ្វាំងពេលនិងរបេងពីដៃណាថ្លៃទាំងណាទឹកភ្លើងស៊ីចាយរាល់ថ្ងៃចង់រត់ឲ្យផុតផែនដីស្អប់លោកីព្រោះគេហៅកាកាអើយកាអ្នកណាមិនរាប់ហីទៅលះហាមហើយអីលើអត់ចង់រាប់អានអ្នកណាសូមព្រមលិខិតឈប់ឲ្យមនុស្សលោកស្គាល់គ្នាទឹកភ្នែកស្រក់លើធៀបការតើអ្នកណាខ្លាំងដូចរូបខ្ញុំឃ្លៀងអើយខ្ចីបាត់ពូឃ្លៀងឯងច្រៀងលួងប្រពន្ធតិចណាពូខ្ញុំ
្ញុំមានដំណឹងល្អចង់ជំរាបប្រងស្រីថាពេលនេះប្រពន្ធខ្ញុំឲ្យខ្ញុំចូលផ្ទះវិញហើយខ្ញុំកន្តាយហូរមួយសិនមកខ្ញុំជិះមែនតែនជូនញាតប្រុសស្រីបត់ភ្លេងមកខ្លាំងចាស់ចូលផាសនុកថ្មីយកមកជិះលុបប្រពន្ធដាក់ប្រពន្ធខាងប្រៃគាត់ទៅផឹកទឹកជួយគាត់ទៅលួចមានស្រីបាត់នឹងសោះជឿតាមពួកម៉ាថាកុំខ្លាចប្រពន្ធបាយយកមកធ្វើម៉ែឯងយកមកធ្វើអីបខំបងផឹកស្រាបខំបងអោបស្រីអោបតែឲ្យអីបងស្រាប់ទឹកណៃប្រមកាយវាមិនចាស់ណាស់ប្រពន្ធនៅផ្ទះក៏មកខំអញអីវាថាអោបទៅឯងសំគ្នាណាស់មកដោយប្រពន្ធនៅផ្ទះចែកសំណុំកូនខ្ចីអូនិយាយមកធ្វើឯងកំខាំងវាអីមកធាក់ចង្អេរញ៉ៃត្រង់ពេកហើយវាខំឯងចាស់បងថាម្ចាស់ឡាយប្រយ័ត្នដេកក្រៅផ្ទះក៏មិននិយាយប្រាប់វិញស្អប់វាអូននៅសុំស្រស់ត្រង់ទៅថាកុំឲ្យស្អប់បងអើអើយងៃនឹងនៅផ្ទះបងក៏ឲ្យលៀងចានលៀងបង្គន់បបោដីធ្វើអីគាត់បានងូតទឹកឲ្យមកតងូតទឹកឲ្យឡានចាំបងលើកអូនដាក់តាំងលើទូរួចទិញវាមកហូឲ្យអូនវាយលីឯងគឺអញឡាញ់ពូនទេអត់អាបកាច់គាត់ថាសាច់ឯងហ្នឹងខ្ញុំមានដំណឹងល្អចង់ជំរាបប្រុសស្រីថាពេលនេះប្រពន្ធខ្ញុំមិនទាន់បាត់ខឹងខ្ញុំឡើយកុំកន្តើយហូរមួយសិនមកខ្ញុំសូមជូនពរបងប្អូនប្រុសប្រុសទាំងក្មេងទាំងចាស់ក្នុងឱកាសឆ្នាំថ្មីរឿងរ៉ាវលោកប្រពន្ធសូមបានជោគជ័យទាំងរឿងផឹកស៊ីទាំងរឿងមានស្រីទាំងរឿងលាក់លុយកុំឲ្យប្រពន្ធដឹងបើសិនប្រពន្ធទាន់បងដេកទេសនាឲ្យចិត្តប្រពន្ធជាឈោសាច់អត់ខឹងអស់ដៃប្តីវិញទៅជាធម្មតាសូមឲ្យមាត់បងជួបតែរបស់ឆ្កែកាពះស្លាមបងវិញសូមឲ្យជននឹងស្រាបងផឹកអស់លុយជាពាក់គេកន្លែងណាសូមឲ្យភរិយាសប្បាយចិត្តតាមផងគេទទួលណាបលីមកពីមុខសូមឲ្យរំលងបលីមកពីខ្នងសូមឲ្យខ្លាចជាមិត្តទោះបីបងផឹកអស់ប្រមាណ100លីត្រទៅបលីពីនិតសូមឲ្យធំខ្លាន់អីជីម៉ូតូអត់មុខកុំឲ្យបលីឃើញចាក់ឡានអត់ខ្សែក្បាច់កុំឲ្យបលីឃើញបណៃបើបងដើរយកសូមឲ្យសបោស្រីបើបងដើរខ្សែសបោអ្នកហៅផឹកអេអាហៀតោះចូលដល់មេថ្ងៃនឹងយើងទៅលេងផឹកស៊ីតព្រឹកស្វឹងដេកស្អែកឡានផឹកខែខ្ញុំចេញសាច់ខ្លែងបងអ្នកចេញទឹកតែបន្ទាប់ពីផឹកសូមកុំបើកមានដំណឹងល្អចង់ជំរាបប្រុសស្រីថាពេលនេះប្រពន្ធខ្ញុំមិនទាន់បាត់ខឹងខ្ញុំឡើយកុំកន្តើយហូរមួយសិនមកខ្ញុំសូមជូនពរបងប្អូនប្រុសប្រុសទាំងក្មេងទាំងចាស់ក្នុងឱកាសឆ្នាំថ្មីរឿងរ៉ាវលោកប្រពន្ធសូមបានជោគជ័យទាំងរឿងផឹកស៊ីទាំងរឿងមានស្រីទាំងរឿងលាក់លុយកុំឲ្យប្រពន្ធដឹងបើសិនប្រពន្ធទាន់បងដេកទេសនាឲ្យចិត្តប្រពន្ធជាឈោសាច់អត់ខឹងអស់ដៃប្តីវិញទៅជាធម្មតាសូមឲ្យមាត់បងជួបតែរបស់ឆ្កែកាពះឆ្លាមបងវិញសូមឲ្យជន់នឹងស្រាបងផឹកអស់លុយជាពាក់គេកន្លែងណាសូមឲ្យភរិយាសប្បាយចិត្តតាមផងកិត្តិយសណាបលីមកពីមុខសូមឲ្យរំលងបលីមកពីក្នុងសូមឲ្យខ្លាចជាមិត្តទោះបីបងផឹកអស់ប្រមាណ100លីត្រទៅបលីពីនិតកុំឲ្យធំខ្លាន់អីជីម៉ូតូអត់មុខកុំឲ្យបលីឃើញចាក់ឡានអត់ខ្សែក្បាច់កុំឲ្យបលីឃើញបណៃបើបងដើរយកសូមឲ្យសបោស្រីបើបងដើរខែសបោអ្នកហៅផឹកអេអាហៀតោះចូលដល់មេថ្ងៃនឹងយើងទៅលេងផឹកស៊ីតព្រឹកស្វឹងដេកស្អែកឡានផឹកខែខ្ញុំចេញសាច់ខ្លែងបងអ្នកចេញទឹកតែបន្ទាប់ពីផឹកសូមកុំបើកអូអ្នកណាឆ្កែពោ
ួមមកដុំចាំមើលច្រឡំស្មានតែបាក់ហុំបាក់ហើយថ្មីថ្មីលត់ហាត់មើលទៅមិនច្បាស់ខ្លាំងអីលើកដាក់លើហឹងអ៊ុនធូងរាល់ថ្ងៃចាំម្ចាស់គេមកលីអូកំសត់គាត់ប្រាំងពីម្ចាស់ចែកខ្ញុំសាំងណាស់ចាក់រឹកផ្ទះតាស់មិនសមធ្វើចោលឲ្យពំទៅវិញវាប្រុងឆោឡោលោកឆ្កែចេះរឹកចោលតាមម្ចាស់គេមកត្រៀមជាប់គុកទៅចាស់លីអូអើយបង្ហាញមកមកចែកខ្ញុំចេះរឹកខោពិបាកប្រដៅប្រហែលពេលនេះអ្នកកំពុងសោកសៅបាក់លីអូឃើញខ្ញុំគុំស្ទឹងសតអារម្មណ៍ពុតស្លងចិត្តពេកអាសូតែស្អាតមុខបុយពងវែកលីងលីអូហែកហើយគុំដាក់ខ្នើចាំទិញសងថ្មីហើយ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 អញឯងបៃឆ្កែបងលុយលើហើយចរិតខោពិបាកប្រដៅប្រហែលពេលនេះអ្នកកំពុងសោកសៅបាក់លីអូទៅមិនដឹងទៅណាបើសិនជួបអ្នកអើខ្ញុំសុំទោសខ្ញុំតោះជួលខំប្រុសមិនបាក់ការបើមិនមានគូសុំធ្វើសង្សារចាត់ទុកជាកាប់អាចកែផានល្អអូយចឹងប្រមចាំងឃើញហើយឃើញមួយចុងភូមិពេលឃើញខ្ញុំគុំស្ទឹងសតអារម្មណ៍ពុតស្លងចិត្តពេកអាសូតែស្អាតមុខមួយពងវែកលីងលីអូហែកហើយគុំនៅចាំទិញសងថ្មីឈិតឈិតអូយបងប្អូនមករាល់ថ្ងៃនឹងលងស្នាយបងអូនមួយលក់លែងដូចសាច់គេសសកំបងលែងគេយកមកចោលចង់100ខ្លងដល់យកទៅណាឥឡូវៀបអីក៏បីឥឡូវក៏បីដល់សឈប់មើលក៏បីដល់ស្គាល់ហើយទេចិត្តទៅមិនដឹងម៉េចទេស្រឡាញ់អូនលក់លែងតាម Facebook មួយថ្ងៃនៅសំកុកដេកអត់ទៅ Facebook ចាំមើលអូន Live ឃើញសាច់អ្នកអូនសបងនេះខ្វាក់ក៏មើលដាច់បាយអារម្មណ៍ស្រស់ស្រាយបានមើលអូន Live បាច់ស៊ីបាយរេអូននេះអូនចុះតែបងនេះឈឺច្រមុះឃើញកលាស់អាវផ្លាស់ទូរស័ព្ទប្រៅមើលភ្លឹកភ្លេចខ្លួនអូនលក់លែកំងអូននេះគ្រប់ឈុតតាំងពីឈុតអាដល់ឈុតសេលោកស្នេហ៍អ្នកលក់លែអុយត្រាំបានតែទៅនោមួយសិនថ្លៃពេលបានជួបអូនផ្ទាល់សាច់សោះនេះមូលសរដូចក្ដាស់សាច់ជ្រូកសុំខ្មាស់លើសជ្រូកគេកោសនៅអស្័យក្លិនអូននេះក៏ត្រអូបបងនេះអង្គុយស្រូបទៅលើឆ្លក់ដីមកតោដួល2-3រវល់ផ្លឹកមើលស្រីអត់បានមើលផ្លូវអូយបងប្អូនជីវិតថាស្អាតណាស់ទៅក្នុង Facebook សស្អាតពេលបើជួបផ្ទាល់មកនឹងថាអត់មានកន្លែងខ្វះសឹងថាមិនជឿថាមានមនុស្សលោកស្អាតចឹងណាអារូបរឿងស្អាតនេះមិនយ៉ាងដែរហើយថោមក្អោបទៀតអូយថោមក្រុមមកខ្លួនតរ៉េមក
គិតតែមិនដឹងម៉េចទេស្រឡាញ់អូនលោកលែតាម Facebook មួយថ្ងៃនៅសំតុកដេកអត់តែ Facebook ចាំមើលអូនឡាយឃើញសាច់នេះអូនសបងតែខ្វាក់ក៏មើលដាច់បាយអារម្មណ៍ស្រស់ស្រាយបានមើលអូនឡាយបាញ់ស៊ីបាយរេពីអូននេះអូនចុះតែបងនេះឈឺច្រមុះឃើញក៏លោះអាវផ្លាស់ទូរស័ព្ទប្រៅមើលភ្លឹកភ្លេចខ្លួនអូនលក់លែកំងអូននេះគ្រប់ឈុតតាំងពីឈុតអាដល់ឈុតសេលោកស្នេហ៍អ្នកលក់លែអុយត្រាំបានតែទៅណូមួយសិនថ្លៃពេលបានជួបអូនផ្ទាល់សាច់ស្រស់នេះមូលសរដូចក្ដាស់សាច់ជ្រូកសុំខ្មាស់លើសជ្រូកគេកោសនៅអស្័យខ្លួនអូននេះក៏ត្រអូបបងអានេះអង្គុយស្រោបទៅលើឆ្លក់ដីមកតោដួល2-3រវល់ផ្លឹកមើលស្រីអត់បានមើលផ្លូវជាងក្រៅដូចឈួតចាំមើលខ្ញុំណាស់នេះខ្ញុំនេះគួតជាងនឹងទៀតឆ្នាំមុនអរពុនជីសៀងឲ្យនាងស៊ីសុបអ្វីឡើងសឡំទៅណាមកណាក៏លឺតែបាត់នឹងឆ្នាំនេះខ្ញុំជិងដករោលឺឲ្យកុំខឹងចាំខ្ញុំតែចឹងឲ្យតបាត់គេលបិខ្ញុំតែច្រើនណាស់ឆ្នាំនេះអរពុនជីសុបឲ្យមកនាងស៊ីសៀងខ្ញុំផាត់ខ្ញុំជិងខ្ញុំច្របងខ្ញុំក៏ដេកចាំទាំងมันភ្លឺតែកណ្ដាលខ្នងឲ្យជ្រូកមកឈ្មោះលេខក្រុមផ្ទះនោះថាសំណាងពោះបានឆែកលឹកមកយកប្រពន្ធទៅមើលពូចណាស់មុនចូលដណ្ដឹងក៏តែផ្ទះនឹងម៉ែកាន់សិលឲ្យអើយ៉ាវត់ស្រួលខ្ញុំផឹកស៊ីឡូឡាឲ្យក្មេងអត់មត់កាលថ្ងៃមុនប្រត់អត់មត់អត់មត់តខ្ញុំប្រាំជើងខ្ញុំធ្លាក់ពីកម្មទាំងដើបាច់មិនឈាមឈោក្នុងចិត្តខ្ញុំឆ្ងល់អត់មត់អត់មត់តខ្ញុំឡើងបាមើលទៅចិត្តគេចិត្តយើងកូនសាទុំនឹងប្រដែង5ជើងចាំសុំទោះសិលខ្ញុំភ័យងើបស្ទុះទីដីរត់រកឆ្នាំលេខម៉ែក្មេងមកផ្លែដាក់អែបអែបថែមបានទីពើអុយសុំខ្លាចឲ្យប្រពន្ធពួចញាំងកាន់សិលកូនសាខុយខលថែម2-3ពលអត់មានបញ្ហាគឺរត់តកូនសង្សារចេះថាស៊ីងឲ្យវាសប្បាយអ៊ូអរក្នុងផ្ទះគ្រាន់តែគ្នាលោឡានតិចបីគេចាំមើលតែខ្ញុំខប់ផឹកឆ្ងាត់ផ្ទះងុំនឹងបានដឹងខ្លួនឆ្នាំមុនអរពុនជីសៀងឲ្យនាងស៊ីសុបអ្វីឡើងសឡំទៅណាមកណាក៏លឺតែបាត់នឹងឆ្នាំនេះខ្ញុំជិងដករោលឺឲ្យកុំខឹងចិត្តខ្ញុំតែចឹងឲ្យតបាត់គេលបិខ្ញុំតែច្រើនណាស់ឆ្នាំនេះឲ្យប្រពន្ធស៊ីសុបឲ្យមនាងស៊ីសៀងខ្ញុំផឹកខ្ញុំច្រៀងខ្ញុំស្រវឹងទុកតែចាំទាំងមិនភ្លឺដេកកណ្ដាលខ្នងឲ្យជ្រូកមកឈ្មោះលេខក្រុមផ្ទះនោះថាសំណាងពោះបានឆែកលឹកមកយកប្រពន្ធទៅមើលពូចណាស់មុនចូលដណ្ដឹងតបតែផ្ទះនឹងម៉ែកាន់សិលឲ្យអើយ៉ាវត់ស្រួលខ្ញុំផឹកស៊ីឡូឡាឲ្យក្មេងអត់មត់កាលថ្ងៃមុនប្រត់អត់មត់អត់មត់តខ្ញុំប្រាំជើងខ្ញុំធ្លាក់ពីកម្មទាំងដើបាច់មិនឈាមឈោក្នុងចិត្តខ្ញុំឆ្ងល់អត់មត់អត់មត់តខ្ញុំឡើងបើក
សល់ខ្ញុំភ័យងើបស្ទុះទីដីរត់រកឆ្នាំលេខម៉ែខ្មិចមកផ្លែតាអែតអែតថែមបានទីពើអូយសុំខ្លាចហើយប្រពន្ធពួចមានកាន់សល់ពួកសាខុយខលថែមពីរបីពលអត់មានបញ្ហាអីកូនប្រសាប្រហែលខ្ញុំអើវិញកោដៅរកបើអីបងអោឆ្កាយលឹក
មាត់ដេកតាមកាយមកឲ្យយកមកធ្វើស្អីបងផឹកអូនកុំរអ៊ូចូលដេកត្រង់គូមិនឲ្យអូនភ័យព្រឹកឡើងស្វាងពីស្រវឹងបងដល់ត្រង់លឹងផឹកបានទៀតថ្លៃផឹកបានទៀតថ្លៃអត់បញ្ហាអីលមមយកទៅពើអើយកុំរឹងពេកប្តីក្រោយចូលឆ្នាំថ្មីឲ្យម៉ែចុះស្តីបងជុំផឹកហើយបានធ្វើឲ្យ
ាំ7អត់ទាន់ឃើញមានស្អាតទេដូចឆ្នាំនេះឡើងខ្ចីញ៉ាញ់ចឹងលោកមកលោកអាអគីយ៉ាដាស្អាតទៅខ្លួនឯងទេកោពីណាគេណូនកោពីណាគេណូកាច់ឲ្យស្រលួកាច់ឲ្យស្រលួគួឲ្យស្រស់ឡាញ់ត្រង់ចឹងមកព្រាមអីយ៉ាអុយខ្លាញ់អើយអើយខ្លាញ់មិនដងចង់ចាញ់មិនដងចង់ចាញ់មិនងាយកិច្ចការសូសាប់សូសាប់មានអីនោះកែមកកំពំកុំមកកបាយកែមកចង់ញុំកែមកចង់ញុំកុំមកចង់ញ៉ាំមកមកគ្មានជាតិអូយរៀងមកខុសគេបាទតើខ្លួនធំក៏បានតើខ្លួនធំដោយដើមស្រឡៅអេអាដល់ហើយនោះមកថ្លៃស្លើបងតាញ់ថាស្លាញ់បងទៅស្លោបងម៉ាញ់ស្លោបងម៉ាញ់ថាស្លាញ់បងមកកុំខ្លាចបងអីណែបងមិនមែនតោទោះបីអូនដេញទោះបីអូនដេញក៏បងមិនខ້ອຍអាយអាយថយចូលមកកលែងបងចេញមកកលោអត់ឡងថាញ់មិនស្រឡាថាញ់មិនស្រឡាថាមិនស្រឡាញ់កុំអើខ្ញុំខឹងថាកុំអើខ្ញុំខឹងក្តាកាន់តែរលបានស្រាប់ទេអូនខោឆ្កែខ្ញុំក្តៅបងរូលតែចិត្តបងរត់តែចូលលឺទៀតតែចែស្រលឹករាញ់តែស្រលឹករត់តែស្រស់ឡាញ់ចូលឡាអូនហើយអីយូយសក់ឡើងប្រញាញ់សុំតាមញ៉ែស្អិតសុំតាមញ៉ែស្អិតមិនខ្វល់មកក្រោយទេអូនអត់ចង់ពោះញ៉ែគេមិនអត់ចង់ពោះចាំឲ្យឡើងចិត្តមកក្រោយដល់ហាំងមិនអត់ចេះញុកមិនអត់ចេះញុកមុខអត់ចេះញ៉ាំសំដីមិនព្រមជ្រុះបាត់ហើយសានបិណ្ឌខ្ញុំសុំចិត្តសិនខ្ញុំសុំចិត្តសិន50ឆ្នាំក្រោយមិនដឹងទេ50ឆ្នាំទៀតជ្រួញហើយបាត់ដល់ពេលនោះបងណែណែទៅចិត្តអីទៅបើថាឆ្លាច់ឆ្លាច់ហើយទៅណាអត់ខ្វល់អីទាំងអស់សំខាន់ញ៉ែបានបានទៅស្ទះញ៉ែបានក៏ញ៉ែទៅអើយទៅទៅមកជួយឆ្នាំពេកស្លាញ់ទៅលើលើមកទៅជួយឆ្នាំអត់ចាកោពីណាគេណូនកោពីណាគេណូកាច់ឲ្យស្រលួកាច់ឲ្យស្រលួគួឲ្យស្រស់ឡាញ់ត្រង់ចឹងមកព្រាមអីយ៉ាអុយខ្លាញ់អើយអើយខ្លាញ់មិនដងចង់ចាញ់មិនដងចង់ចាញ់មិនងាយកិច្ចការសុខសុខមែនអីនោះកែមកកំពំកុំមកកបាយកែមកចង់ញុំកែមកចង់ញុំកុំមកចង់ញ៉ាំញ៉ែគួរស្លាញ់មកមកគ្មានជាតិអូយរៀងមកខុសគេបាទតើខ្លួនធំក៏បានតើខ្លួនធំដោយដើមស្រឡៅអេអាដល់ហើយនោះមកថ្លៃថាស្លើបងតាញ់ថាស្លាញ់បងទៅស្លោបងម៉ាញ់ស្លោបងម៉ាញ់ថាស្លាញ់បងមកកុំខ្លាចបងអីណែបងមិនមែនតោទោះបីអូនដេញទោះបីអូនដេញក៏បងមិនខ້ອຍអាយអាយអាយថយចូលមកកលែងបងចេញមកកលោអត់ចង់ថាញ់មិនស្រឡាថាញ់មិនស្រឡាថាមិនស្រឡាញ់ថាចេញឲ្យស្រួលនេះកុំជួយគេដេញកុំឲ្យខ្ញុំខឹងថាកុំឲ្យខ្ញុំខឹងក្តាកាន់តែរលស្រាប់ស្រាប់ទេអូនខោឆ្កែខ្ញុំមកក្តាបងរូលតែចិត្តបងរត
តែចូលគឺវាត្រង់តែស្រលឹករង់តែស្រលឹករង់តែស្រស់ឡើងចូលដល់អូនហើយអីយូយសក់ឡើងប្រញាញ់សុំតាមញ៉ែស្អិតសុំតាមញ៉ែស្អិតមិនខ្វល់មកក្រោយទេអូនអត់ចង់ព្រោះញ៉ែគេមិនអត់ចង់ព្រោះចង់ឲ្យឡើងមកក្រោយដល់ហាំងមកក្រោយដល់ហាំងឲ្យខ្ញុំមិនអត់ចេះញឹកមិនអត់ចេះញុកមុខអត់ចេះញ៉ាញ់សុំតែព្រមជ្រុះបាញ់ហើយសែនបិណ្ឌខ្ញុំសុំកាត់សិនខ្ញុំសុំកាត់សិន50ឆ្នាំក្រោយតែដល់50ឆ្នាំទៀតជ្រុញហើយបាត់អស់ពេលនឹងបងណែណែដូចចិត្តអីទៅបើថាឆ្លាញ់ឆ្លាញ់ហើយទៅណាយីដែរអត់ខ្វល់អីទាំងអស់សំខាន់ញ៉ែបានបានទៅផ្ទះញ៉ែបានក៏ញ៉ែទៅអីនៅលោកពុកមេកូនពុកកាចណាស់ខ្ញុំបាត់ពីទាំងមួយម៉ោងគឺមិនបានក្រមុំក្នុងភូមិអត់ទៅខ្ញុំស្ដីរកគឺនាងប្រច័ន្ទចង់តែរត់ចូលឡានពេលខ្ញុំមិនខាត់នៅស្ងៀមធ្វើជាហីនាងក៏ស្រែកថាខ្ញុំចិត្តមិនបានលោឡាខ្ញុំចិត្តមិនបានជុំកាន់ខ្លាំងពេកមិនចូលហូបបាយផ្ទះពេលខ្ញុំមកវិញនាងក៏មកចានគឺដងឌៀមដាមនៅក្បែរចង្ក្រានគឺដងឌៀមដាមនៅក្បែរចង្ក្រានពីមាត់បាច់បាច់នាងនុងយ៉ាងយូរនាងរអ៊ូមិននឹងដល់ស្មាមានមិនយូរប៉ុន្មានខ្ញុំក៏ដឹកលក់បាត់រឿងកូនទេក៏មកប្រាប់ពុកពេកម៉ែយកអូនពោះវែកមិនតែកូនទេណាកូនមិនដាច់ឆ្ងល់ទេគឺទុកនៅតែផ្ទះគឺម៉ែកូនចាំងសោកយ៉ាងសង្ហាចាំងសោកពុកហើយនឹងឆ្មាកាលពីឆ្នាំមុនគាត់ទៅពុកទៅផាត់ស៊ីមកវិញឃើញរវីតាំងតោយ៉ាងសង្ហាពុកដើរចូលដេកចិត្តឆ្មាលបលបចូលដេកចិត្តឆ្មាកាលចូលលត់ដឹងគេប្រាប់តែឆ្នាំគូកាបានមួយខែទៅដឹងថាឆ្នាំខ្លាពេលកាំងប្តីកាណាលូឡាអត់តែតាំងតោបាក់គំលែងខ្លួនពុកតាពុកស្អប់ខ្ញុំទេមិនស្អប់កូនទេគ្រាន់តែមិនមើលមុខហើយនៅវ័យកូនធ្វើដាំងខ្ញុំមិនចឹងពុកពីអ្នកណាមើលមុខលែងកូនពុកទាំងមូលឯអ្នកលោកពុកមេកូនពុកកាចណាស់ខ្ញុំបាត់ពីទាំងមួយម៉ោងគឺមិនបានក្រមុំក្នុងភូមិឲ្យតែខ្ញុំស្ដីរកគឺនាងប្រច័ន្ទចង់តែរត់ចូលឡានពេលខ្ញុំមិនខាត់នៅស្ងៀមធ្វើជាហីនាងក៏ស្រែកថាខ្ញុំចិត្តមិនបានលោឡាខ្ញុំចិត្តមិនបានខ្ញុំកាន់ខ្លាំងពេកមិនចូលហូបបាយផ្ទះពេលខ្ញុំមកវិញនាងក៏មកចានឬដងឌៀមតាមនៅក្បែរចង្ក្រានឬដងឌៀមតាមនៅក្បែរចង្ក្រានពីមាត់បាច់បាច់នឹងនុងយ៉ាងយូរនាងរអ៊ូមិននឹងដល់ស្មាមានមិនយូរប៉ុន្មានខ្ញុំក៏ដឹកលក់បាត់
ារឿងកូនទេក៏មកប្រាប់ពុកពេកម៉ែគេប្អូនពោះវិញមិនតែកូនទេណាពុកមិនដាច់ឆ្ងល់ទេគឺពុកនៅតែផ្ទះគឺម៉ែកូនចាំងសោតវាយ៉ាងសង្ហាចាំងសោពុកហើយនឹងឆ្មាកាលពីឆ្នាំមុនគាត់ទៅពុកទៅផាត់ស៊ីមកវិញគិតរវីតាំងតោយ៉ាងសង្ហាពុកដើរចូលដេកចិត្តឆ្មាលបលបចូលដេកចិត្តឆ្មាកាលចូលលត់ដណ្ដឹងគេប្រាប់តែឆ្នាំគោកាបានមួយខែទៅនឹងថាឆ្នាំខ្លាពេលកឹងប្តីកាណាលូឡាអត់តែតាំងតោបាក់ខ្ញុំលែងកូនពុកតាពុកស្អប់ខ្ញុំទេមិនស្អប់កូនទេគាត់តែមិនមើលមុខហើយអ្វីក៏ធ្វើដាក់ខ្ញុំអញ្ចឹងពុកពីអ្នកណាមើលមុខលែងកូនពុកទាំងមូលបាក់អួយនួតទឹកដងក្អែលស្លៀបយ៉ាងឲ្យស្អាតកូនឈប់ដើរស្រាត់ឲ្យម៉ែចំបែងណោះគេបានកូនមួយហើយម៉ែអើយកូនក្រមមិនបានទេម៉ោះមុខមិនក៏យកដែរម៉ែអើយត្រត់ទៅតន់គេតន់ឯងអត់ទុករល់ជប់ទុកព្រួយចំបែងដេកអេងតែស្រែងប្រឡែងរៀមដៃអូអួយបើបានប្រពន្ធក្រន់ប្រើរកចៃរែកទឹកតាមបាយបោកអាចអត់ភ្លឹងភ្លឹងកំឡោះយូពេកពេលថាឡើងមុនវាស្កះចរន្តក្នុងខ្លួនយើងនឹងព្រឹកនេះទៅផ្សារដូរក្រែថ្មីហើយដូរពុកដូរខ្នើយម៉ែអើយកុំខឹងការស្អែកមកទៅគន់ក្តៅពេលហ្នឹងកូនម៉ែម្លឹងម្លឹងប៉ុណ្្នឹងហើយមិនសោយទៀតអីប្រពន្ធដល់ហើយម៉ែអើយទុកកូនឲ្យនៅដល់ណាឃើញគេបានរៀបការម៉ែអើយពេញកោពួងគ្រូគ្រូឲ្យតែបានប្រពន្ធកូនឈប់ញ៉ែមេជ្រុកឈប់នោមតាក់ពុកឲ្យម៉ែពិបាកអួយនួតទឹកដងក្អែលស្លៀបយ៉ាងឲ្យស្អាតកូនឈប់ដើរស្រាត់ឲ្យម៉ែចំបែងណោះគេបានកូនមួយហើយម៉ែអើយកូនប្រមិនបានទេម៉ោះមុខមិនក៏យកដែរម៉ែអើយត្រ
រត់ទៅតាន់គេតាន់ឯងអត់សុករល់ជប់ទុកព្រួយចំបែងដេកអេងតែស្រែងប្រឡែងម្រាមដៃអូអូយបើបានប្រពន្ធគ្រាន់ប្រើរកចៃរែកទឹកតាមបាយបោកខោអាវអត់ភ្លឹងភ្លឹងកំឡោះយូរពេកពេលថាឡើងមុនវាស្កាចរន្តក្នុងខ្លួនយើងនឹងព្រឹកនេះទៅផ្សារដូក្រែតមិនហើយដល់ពុកដូកណៃម៉ែអើយកុំខឹងការស្អែកមកទៅទាន់ក្តៅពេលហ្នឹងកូនម៉ែម្លឹងម្លឹងប៉ុណ្្នឹងហើយមិនសោយទៀតអីជួបរីហើយជុកឡាអើយទៅមានរឹកពឹកធ្វើម៉ាស់ណាចាស់ណាចតើយើងនេះលោកឡោវិញតើ
ដារឬតែដកខ្លួនឲ្យត្រង់ប្រដំរងសពខ្លួនអ្នកមែងចាំអង្គុយឬមួយឈរលេងយើងស្មេចមើលត្រេកកំដឹកសាកុំចាត់តោងជាមួយស្រីស្រីដល់ទៅបាយដល់យើងគ្រប់គ្នារក្សាសិនមិនគ្រប់ពេលលៀតទេខ្លាចជាកំឡាំងកំលូវអ្នកប្រពន្ធមួយឯងយ៉ាក់មកឈរកណ្ដាលទីហើយអ្នកប្រពន្ធពីរឯងយ៉ាក់មកឈរវិញដៃហើយអ្នកចំណែកខាងស្រាំទុកដាក់អ្នកប្រពន្ធបីអូនយ៉ាក់មិនតែស្គាល់ស្រីឯងយ៉ាក់មកឈរក្រៃខ្ញុំអ្នកប្រពន្ធមួយឯងអ្នកចំណែកខាងស្ដាំទុកដាក់អ្នកប្រពន្ធបីព្រោះអ្នកមិនដែលស្គាល់ស្អីអីយ៉ា